បាទអញ្ចឹងថ្ងៃនេះខ្ញុំនឹងបន្តតាក់ទងជាមួយនឹង link HTML link ដែលជាមេរៀនទី3របស់ខ្ញុំអញ្ចឹងខ្ញុំបើក software Dreamweaver ដើម្បីបង្ហាញអញ្ចឹងកន្លែងនេះដាក់ HTML link lesson 03តោះមកខ្ញុំ save វានៅក្នុង location របស់ខ្ញុំ drive D lesson អញ្ចឹងនេះ HTML link lesson 03បន្ទាប់មកតាក់ទងជាមួយ link គឺគេប្រើដើម្បីអីតាក់ទងជាមួយ link នោះមានថាយើងប្រើដើម្បីសរសេរកូដក្នុងការចុច link មានថាដើម្បីយើង click ទៅឲ្យវាចេញចូលមានថាឲ្យវាclick ទៅឲ្យវាបង្ហាញទៅ website មួយផ្សេងទៀតឬមួយក៏បង្ហាញ page ផ្សេងនៅក្នុង website របស់យើងឬមួយក៏វាមានតួនាទីមួយចំនួនទៀតដែលយើងត្រូវការប្រើប្រាស់វាអញ្ចឹងដើម្បីសរសេរវាបានក្នុងការប្រើប្រាស់វាខ្ញុំសរសេរ a href នេះគឺជាកូដដែលសម្រាប់នៅពេលដែលយើងចុច click នឹងឲ្យវាចេញអីមកអញ្ចឹងកន្លែងនេះខ្ញុំឧទាហរណ៍ថាអញ្ចឹង link វាមានច្រើនប្រភេទវាមានគេហៅថា link ក្នុង page link ក្រៅ page មាន anchor link ហើយជាមួយនឹង map link អញ្ចឹងឥឡូវខ្ញុំបង្ហាញតទៅជាមួយនឹង link ក្នុង page link ក្នុង page មានថាយើង browse យកពីក្នុង local របស់យើងឬមួយក៏ page មានថាយើងបង្កើត file មួយផ្សេងដាច់ពី HTML របស់យើងនេះតមកយើង browse យកមកប្រើជានេះខ្ញុំ browse យកមកប្រើឥឡូវទៀតខ្ញុំដាក់នៅខ្ញុំដាក់ជា HTML lesson 01មានថាខ្ញុំឲ្យវា link ទៅហ្នឹងតោះមកខ្ញុំបិទវាកន្លែងនេះគឺជាកន្លែងដែល display ខ្ញុំនិយាយថា click HTML lesson 01ចឹងកន្លែងនេះមានថានៅពេលដែលយើង run browser របស់យើងទៅវានឹងបង្ហាញនៅលើ browser ហ្នឹងអញ្ចឹងបន្តមកកន្លែងនេះមានថានៅពេលដែលយើង click ទៅគឺឲ្យវាចូលនៅក្នុង file HTML របស់យើងនេះអញ្ចឹងឥឡូវខ្ញុំ save ហើយខ្ញុំនឹង run ឲ្យមើលតេស្តមើលណាអញ្ចឹងដល់ពេលយើងយកមកប៉ះទៅវាមានសញ្ញាបាតដៃដល់ពេលយើង click យកមក click ទៅវានឹងចូល lesson របស់យើងថ្មី lesson ចាស់នេះ lesson 1អញ្ចឹងអានេះគេហៅថា link ក្នុង page គេហៅ local link ឧទាហរណ៍ថាយើងមាន file មួយជាង copy paste ឧទាហរណ៍ថាខ្ញុំមាន file doc ឯមួយ no ខ្ញុំមាន file មួយនេះគេមាន file នេះមួយចុះចានេះគឺជា path របស់វាសម្រាប់យើង browse ចូលទៅក្នុង local របស់យើងអញ្ចឹងអានេះមានថាយើង link ចូលដែរ link ចូល file docx នៅដល់ពេលយើង click ទៅគឺឲ្យវាpoint ទៅ local ដែលផ្ទុក file ហ្នឹង click អញ្ចឹងអានេះមានថាឲ្យតែមាន extension ជា docx ជា PDF ជា Excel គឺវានឹង download ឲ្យយើង auto នៅពេលដែលយើង click link អញ្ចឹងខ្ញុំបកមកក្រោយវិញនេះអញ្ចឹងកន្លែងនេះបើសិនខ្ញុំ click file to download ខ្ញុំ click ទៅវានឹង download ឲ្យយើងជា file Word ដែលយើងបាន get មកហ្នឹងបន្ទាប់មកខ្ញុំនឹងបង្ហាញតាក់ទងជាមួយនឹង link ទៅ website អីផ្សេងផ្សេងអញ្ចឹងដល់ពេលដែលខ្ញុំចង់ចុច link ទៅ website ផ្សេងផ្សេងខ្ញុំនឹងនិយាយថាខ្ញុំនឹងសរសេរ website ឈ្មោះ address website នោះទៅឈ្មោះអីហើយយើងសរសេរវាថា http://www.itcenter.asia នេះ។ តមកខ្ញុំ display របស់វាខ្ញុំដាក់អឺ link www.itcenter.asia នេះបន្ទាប់មកខ្ញុំចាប់ផ្ដើមនេះកន្លែងនេះមានថាខ្ញុំ link ទៅ website ហ្នឹងដល់ពេលដែលខ្ញុំ click ទៅគឺវានឹង point ទៅ website ហ្នឹង auto ចុះបើសិនជាខ្ញុំអត់ចង់ link ចូលទៅក្នុង page ដដែលហ្នឹងខ្ញុំចង់ link ឲ្យវាចេញមកចុច new អញ្ចឹងតើយើងត្រូវធ្វើម៉េចដើម្បីឲ្យវា link មកចុច new អញ្ចឹងហើយកន្លែងតិន័យរបស់យើងនេះគឺនៅដដែលអញ្ចឹងគេមាន attribute មួយនៅក្នុង A គេប្រើពាក្យថា target។ Target នេះវាមាន blank វាមាន parent មានអីប៉ុន្តែតកតងមួយមុខងារវាគឺស្រៀងរៀងនេះប៉ុន្តែការប្រើប្រាស់ភាគច្រើននៅពេលយើងចុច new tab គឺគេប្រើ blank។ ចឹងខ្ញុំ reload ឡើងវិញចឹងនៅពេលដែលខ្ញុំ click លើ link www.itcenter.asia នេះវានឹងចេញមក new tab ឲ្យយើងមកចាអត្តន័យវាយើងនេះនៅដដែលវានឹងបង្ហាញ new tab ផ្សេងសម្រាប់ឲ្យយើងអញ្ចឹងអានេះ link ឆ្លង page link ក្នុង page។ ឥឡូវខ្ញុំនឹងបន្តតាក់ទងជាមួយនឹងគេហៅថា anchor link។ តើ anchor link គេប្រើប្រាស់វាម៉េចហើយអឺកូដនៃការសរសេរគេគឺសរសេរវាម៉េចខ្ញុំឧទាហរណ៍មួយតកតងជាមួយនឹងមេរៀនរបស់យើងខ្ញុំឧទាហរណ៍ថានៅក្នុង website របស់យើងនេះនៅក្នុង website របស់យើងយើងមានមេរៀនជាច្រើនដែលសរសេរនៅក្នុង page តែមួយអឺចឹងខ្ញុំ copy មួយមួយចឹងកន្លែងនេះខ្ញុំដាក់នៅក្នុង p មានថាមួយ paragraph មួយ paragraph បន្ទាប់មកខ្ញុំផាសវាច្រើនដែលមាន scroll ខ្ញុំ run វានេះវាមាន scroll នេះខ្ញុំផាសវាបន្តទៀតនេះវាមាន scroll មកអញ្ចឹងឥឡូវឧទាហរណ៍ថាខ្ញុំដាក់អឺមេរៀនទីខ្ញុំដាក់ h1 ខ្ញុំដាក់ lesson 02ចឹងមានថាខ្ញុំខ្ជិល scroll ខ្ញុំថាបើសិនខ្ញុំ click នៅលើនេះគឺវាឲ្យ auto មកកន្លែង listen to នេះមកចឹងអាហ្នឹងក៏គេប្រើ link ដែរប៉ុន្តែគេហៅថា anchor link។ ដើម្បីសរសេរវាក្នុងការសរសេរវាខ្ញុំសរសេរបង្ហាញនៅនេះខ្ញុំដាក់អឺចុះបន្ទាត់ BR មួយចុះចឹងនេះជា element ចុះបន្ទាត់ខ្ញុំដាក់ A ដដែលបាទអញ្ចឹងកន្លែងនេះគឺជា ID ដែលយើងត្រូវចុច link ទៅឲ្យវារត់ទៅនោះរត់ទៅក្រោមអញ្ចឹង ID នៃការ syntax នៃការសេ ID គឺធំឈូកហើយឈ្មោះរបស់វាយើងចង់ដាក់ឈ្មោះអីក៏បានដែរអឺខ្ញុំដាក់ name ចុះមានថាយើងចង់ដាក់ឈ្មោះអីក៏បានដែរនៅក្នុងហ្នឹងប៉ុន្តែសញ្ញាពីមុខគឺធំជូកកន្លែងនេះកន្លែង display ខ្ញុំដាក់ click to you listen 02បន្ទាប់មកខ្ញុំចាប់ផ្ដើម get ID ហ្នឹងមានថាដល់ពេលដែលខ្ញុំ click លើ view I listen 2នេះគឺវានឹង point រត់មកក្រោមនេះហ្មងអញ្ចឹងដើម្បីរត់មកក្រោមនេះខ្ញុំអាចសរសេរអឺឬមួយក៏ខ្ញុំសរសេរ A ផ្ដោតលើហ្នឹងក៏បានដែរអត់មានអីបញ្ហាទេអញ្ចឹងកន្លែងនេះខ្ញុំដាក់វាជា ID ព្រោះយើង call វាជា ID ហើយឈ្មោះ name ហើយខ្ញុំបិទវាវិញនេះចឹងវានឹងបង្ហាញដល់ពេលខ្ញុំ click មកគឺវារត់មកក្រោមមកវា view មកក្រោមមកយើងមើលឥឡូវបើសិនជាខ្ញុំមានតិន័យច្រើនទៀតមានតិន័យច្រើនទៀត។ នេះអញ្ចឹងដល់ពេលខ្ញុំ click មកគឺវារត់មកឲ្យយើងមើលបន្តទៀតអញ្ចឹងអាហ្នឹងគេហៅថា anchor link ដូចជាថា website មួយចំនួនគឺគេដាក់មួយ page ប៉ុន្តែ website គេប្រើ anchor link ហ្នឹងនៅលើ menu មួយមួយដល់ពេលដែលយើង click "contact us" គឺវារត់មកក្រោមហ្មងវាអត់មាន reload page ទេអញ្ចឹងក៏គេក៏អាចប្រើ anchor link នៅក្នុង website ដែលមានមួយ page ដូចគ្នាបានដូចគ្នាចឹង link ឆ្លង page link ក្នុង page និង anchor link យើងធ្លាប់យើងដឹងហើយយើងអាចប្រើប្រាស់បានហើយចឹង syntax នៃការសរសេររបស់វាគឺប៉ុណ្ណេះឥឡូវខ្ញុំនឹងបង្ហាញមួយទៀតគឺទាក់ទងជាមួយនឹងគេហៅថា map link អញ្ចឹង map link មានន័យថាយ៉ាងម៉េចមានន័យថានៅពេលដែលយើងមានផែនទីមួយយើងចង់នៅពេលយើងយកមកប៉ះកន្លែងណាមួយឲ្យវាចេញអឺចេញសញ្ញា click ឲ្យយើង click ទៅ point ទៅកន្លែងហ្នឹងអញ្ចឹងខ្ញុំឧទាហរណ៍ syntax នៃការសរសេរវាគឺយើងត្រូវប្រើ image ដែលគេឲ្យឈ្មោះថា img tab img ហើយខ្ញុំ get image នឹងមកប្រើអញ្ចឹង image ហ្នឹងគឺខ្ញុំដាក់នៅខ្ញុំឧទាហរណ៍នៅ T design ខ្ញុំ edit វាតិចវាយ៉ាងទូចតិចព្រោះអីពួករបស់វាធំណាស់ខ្ញុំដាក់តែ400បានហើយខ្ញុំ save as វាជា JPG ដាក់លេខ1តមកខ្ញុំ get វាវិញអឺកន្លែងណាចេះហើយខ្ញុំ browser ថ្មីនៅ IT Center Design ទៅមកនេះ400បន្ទាប់មកខ្ញុំប្រើដើម្បីប្រើប្រាស់ map វាខ្ញុំប្រើពាក្យថា use map ជាង use map ខ្ញុំដាក់ ID ដាក់ map អញ្ចឹងកន្លែងដែលត្រូវ link ឲ្យវា point ខ្ញុំមានថាខ្ញុំប្រើពាក្យថា array array មានថាតំបន់ដែលយើងចង់ឲ្យវា point នៅកន្លែងណាតមកចង់ឲ្យវា link មានថាដល់ពេលយើង point ចង់ឲ្យវា click ទៅណាមានទៅ website ឬមួយទៅ Facebook អីស្រេចលើយើងកន្លែងនេះកន្លែង save មានថាវាមាន3ប្រភេទក្នុងការចង្អុលរបស់វាវាមានជារង្វង់វាមានជាចតុកោណកែងនិងវារាងជា poly ប៉ុន្តែជាទូទៅគេប្រើ poly poly មានថាយើងផ្គុំដោយចំណុចតូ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 ចជាច្រើនបង្កើតបានជាតំបន់មួយនៅពេលដែលយើងយកមកប៉ះ click ទៅកន្លែងណាមួយអញ្ចឹងកន្លែងនេះខ្ញុំដាក់ poly បន្ទាប់មកcode គេប្រើទេពយូមួយទៀតគេហៅថា code អញ្ចឹង code មានថាជាតំបន់ coordinate នៃ location នៅក្នុង website ក្នុងនេះរបស់យើងបន្ទាប់មកខ្ញុំបិទវាវិញហើយខ្ញុំចាប់ផ្ដើមអូខ្ញុំសរសេរខុសកន្លែងនេះអញ្ចឹងកន្លែងដែល point ខ្ញុំបើក map ហើយខ្ញុំដាក់ name អញ្ចឹង name វាខ្ញុំយក map នេះ name វាខ្ញុំយក map ID map តើមកចាប់ដើមបិទ map វិញអញ្ចឹងកន្លែង code នេះមានន័យថាមិនមានន័យថានៅពេលដែលខ្ញុំ run ឥឡូវខ្ញុំ run នេះអញ្ចឹងមានន័យថាចំណុចនេះ ចំណុចឧទាហរណ៍ខ្ញុំចង់បានចំណុចនេះអញ្ចឹង abscisse ប្រមាណក៏ ordinate ប្រមាណយើងត្រូវ point មួយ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 ច្រើនប៉ុន្តែបើសិនជាខ្ញុំគិតថាខ្ញុំមិនបាច់ចាំអង្គុយ point ច្រើនទេខ្ញុំ generate យកមកគេមាន file generate របស់គេហើយយើងប្រើពាក្យថា Maplink generator នេះយើងយកមួយនេះតោះមកយើងរើរូបភាពដែលយើងចង់ដាក់នៅលើ website test របស់យើងនេះមកអញ្ចឹងរៀបរូបភាពមួយណានិយាយរួមទៅឲ្យដូចជាមួយនឹងអ្វីដែលយើងបានតេស្តនៅក្នុង local របស់យើងអញ្ចឹងរូបភាពមួយនេះទំហំនេះនេះវានឹង generate ឲ្យយើងហ្មងអញ្ចឹងកន្លែងនេះកន្លែង add array មាន area មានថាយើងចង់ add នៅកន្លែងណានៅកន្លែង3នេះឲ្យមាន map link អញ្ចឹងចំណុចទូចទូចជាច្រើនផ្គុំចូលគ្នាបង្កើតបានជា area មួយអញ្ចឹងកន្លែងនេះកន្លែងតំបន់ coordinate និង abscisse អញ្ចឹងវា generate code ឲ្យយើងហ្មងយើងមិនចាំសរសេរក៏បានដែរយើងក៏ដាក់នេះមកក៏បានដែរប៉ុន្តែបើសិនខ្ញុំសេហើយខ្ញុំ copy តែ code នេះយកមកប្រើក៏បានដែរនេះខ្ញុំ copy យកទៅ paste នៅនេះមកវាដែរហើយចាប់ដើម run របស់ខ្ញុំនេះអញ្ចឹងនៅចំណុចនេះវានឹងចុចមានថាយើងនឹងយកមកប៉ះលើវាវាចេញមកដូច link អញ្ចឹងនេះកន្លែងផ្សេងផ្សេងអត់មានទេអញ្ចឹងមាននៅកន្លែងនេះមួយឯងអញ្ចឹងហ្នឹងគេហៅថា map link ឧទាហរណ៍ថាខ្ញុំចង់ឲ្យវានៅពេលដែលខ្ញុំយកមកប៉ះហើយខ្ញុំចង់ click ទៅឲ្យវាចេញ http://www.itcenter.asia មានថាដល់ពេលខ្ញុំយកមកប៉ះ click ទៅឲ្យវាចេញ website របស់ខ្ញុំនេះចេញមក website មកកន្លែងផ្សេងផ្សេងទៀតយើងអត់បានអត់បាច់ចាំ click ទេវាអត់មានអីទៅ click ទេព្រោះអីវាអត់ point ទៅអ្វីយើង point ទៅគឺកន្លែងនេះទេអញ្ចឹងតើទៅមួយ map link គឺនៅពេលដែលយើងប្រើ code នេះថា code នេះ coordinate abscisse នេះគឺគេ generate យកហ្មងស្រួលយើងបើចាំអង្គុយសេម្ដងមួយម្ដងមួយនាំឲ្យពិបាកអញ្ចឹងមានតែប៉ុណ្្នឹងទេតកតងជាមួយនឹង link អ្វីដែលគេប្រើប្រាស់ច្រើនគឺខ្ញុំបានបង្ហាញអស់ហើយនៅលើ website អញ្ចឹងសូមអរគុណ។